កត់ធំដល់មហិមារហូតក្លាយជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ Advisor លោកដូណាល់ត្រាំកើតនៅឆ្នាំ 1946 នៅទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិក លោកគឺជាមនុស្សម្នាក់ដែលមានទំនុកចិត្តខ្ពស់ទៅលើខ្លួនឯងនិងជាមនុស្សម្នាក់ដែលចូលចិត្តគិតអ្វីដែលធំធំ លោកជាកូនទី 2 ក្នុងចំណោមបងប្អូន 5 នាក់ម្ដាយរបស់លោកឈ្មោះថាម៉ារីនិងឪពុករបស់លោកឈ្មោះថាហ្វ្រេដត្រាំ បងប្អូនរបស់លោកទាំងអស់សុទ្ធតែនៅមានជីវិតលើកលែងតែបងប្រុសបងអស់ម្នាក់របស់លោកឈ្មោះហ្វ្រេដជេអូ បានស្លាប់នៅក្នុងឆ្នាំ 1981 ដោយសារការញៀនស្រាចំណុចនេះហើយ ដែលធ្វើឲ្យលោកត្រាំស្បត់ខ្លួនឯងថាលោកមិនប៉ះពាល់ជាតិអាកុលនិងបារីឡើយ ដោយសារមានបញ្ហាផ្នែកអេរិយាបថ លោកត្រាំបានឈប់រៀនតាំងពីអាយុ 13 ឆ្នាំនិងបានចូលឈ្មោះចូលរៀននៅសាលាយោធាក្នុងទីក្រុងញូវយ៉ក ព្រមទាំងចូលរួមធ្វើសមយុទ្ធពាក់ឯកសណ្ឋាននិងទទួលបានតួនាទីជាកាពីតែនទៀតផង លោកត្រាំបានចូលសិក្សានៅសាកលវិទ្យាល័យ Fordham អស់រយៈពេល 2 ឆ្នាំក្រោយមកត្រូវបានផ្ទេរទៅសាលា Fordham សិក្សាផ្នែកហិរញ្ញវត្ថុ និងពាណិជ្ជកម្មនៅសាកលវិទ្យាល័យ Pennsylvania ដែលផ្ដល់ការបង្រៀនផ្នែកអចលនទ្រព្យ គិតមកដល់បច្ចុប្បន្ននេះឆ្នាំ 2020 លោកដូណាល់ត្រាំធ្លាប់បានរៀបអាពាហ៍ពិពាហ៍ចំនួន 3 លើករួចមកហើយ ដោយលើកទី 1 លោកបានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងលោកស្រីអ៊ីវ៉ាណាសែលនីកូវ៉ា តាំងពីឆ្នាំ 1977 ដល់ឆ្នាំ 1991 ដោយលោកមានកូនចំនួន 3 នាក់ពេលនោះ និងលើកទី 2 ជាមួយនឹងលោកស្រីម៉ាឡាមេផល ដែលលោកបានរៀបអាពាហ៍ពិពាហ៍ តាំងពីឆ្នាំ 1993 ដល់ឆ្នាំ 1999 ដោយទទួលបានកូនស្រីម្នាក់ផងដែរ និងភរិយាលោកបច្ចុប្បន្នឈ្មោះថាមែលឡានីយ៉ាកណោស ដោយលោកបានរៀបការតាំងពីឆ្នាំ 2005 មកម្លេះ ដោយបច្ចុប្បន្នលោកមានកូនម្នាក់ឈ្មោះថាបេរ៉ុនត្រាំ និងមានចៅ 8 នាក់ផងដែរ នៅឆ្នាំ 1971 លោកបានស្នងតំណែងបន្តពីមុខជំនួញឪពុករបស់លោកនិងបានកាន់កាប់អចលនទ្រព្យក្នុងគម្រោងសំណងធំៗជាច្រើនផ្សេងទៀតផងដែរ លោកបានប្រឡូកនៅក្នុងវិស័យចំនួនផ្នែកខាងសុបសាយតាមរយៈទូរទស្សន៍ តាំងពីឆ្នាំ 1996 និងបានឈានជើងចូលប្រឡូកក្នុងវិស័យនយោបាយនៅឆ្នាំ 2000 តែក៏បានដកថយមួយរយៈពេល ក្រោយមកនៅឆ្នាំ 2015 លោកក៏បានវិលត្រឡប់ជាថ្មីដោយបានឈរឈ្មោះជាបេក្ខជនប្រធានាធិបតីប្រចាំគណៈបក្សសាធារណរដ្ឋ ពេលនោះហើយគឺជាពេលដែលលោកទទួលបានប្រជាប្រិយភាពយ៉ាងឆាប់រហ័ស ដោយសារទំនុកចិត្តយ៉ាងខ្លាំងក្លា ការគិតធំដ៏អស្ចារ្យបូករួមជាមួយនឹងការខិតខំប្រឹងប្រែងយ៉ាងសម្បើមរបស់លោកដូណាល់ត្រាំ ធ្វើឲ្យលោកទទួលបានភាពជោគជ័យយ៉ាងមហាសាលនៅក្នុងជីវិតរបស់លោក ដោយលោកបានក្លាយជាកំពូលមហាសេដ្ឋីមួយរូបនៅលើពិភពលោក ក៏ដូចជាបានក្លាយជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកតាំងពីឆ្នាំ 2016 មកម្លេះ តើអ្នកកំពុងតែមានបញ្ហាក្នុងការគ្រប់គ្រងទិន្នន័យការលក់មែនដែរឬទេ Easy POS អាចជួយអ្នកបានជាកម្មវិធីគ្រប់គ្រងការលក់តាមប្រព័ន្ធកុំព្យូទ័រដែលមានភាពវៃឆ្លាតត្រូវតាមគោលបំណងនិងគោលដៅដែលអ្នកចង់បានតម្លៃពិសេសចាប់ផ្ដើមត្រឹមតែ $380ងាយស្រួលគ្រប់គ្រងទិន្នន័យចំណូលចំណាយរបស់លោកអ្នកប្រើប្រាស់ជាលក្ខណៈអនឡាញគ្រប់ទីកន្លែងគ្រប់ពេលវេលានិងជំរុញអាជីវកម្មរបស់លោកអ្នកទទួលបានភាពជោគជ័យដែលនាំមកជូនដោយ BZ Advisor